កំរួយបាទចាចូលរួមសោកស្ដាយផងកំរួយនឹងត្រូវត្រឡប់ទៅផ្ទះវិញហើយខ្ញុំដឹងថាកំរួយពិតជាស្រឡាញ់កូនសិស្សរបស់កំរួយខ្លាំងណាស់បាទចាអញ្ចឹងមុននឹងត្រឡប់ទៅវិញកំរួយមានពាក្យពេចន៍អ្វីចង់ប្រាប់ផ្ញើទៅគាត់អត់មុននឹងត្រឡប់ទៅវិញគឺខ្ញុំមានពាក្យបច្ចមួយចំនួនតាមទៅពួកគាត់អ្វីដែលគ្រូបានធ្វើបានបញ្ចេញគឺគ្រូបានធ្វើអស់ពីសមត្ថភាពហើយអញ្ចឹងការរំពឹងរបស់បងប្អូនគឺខកអំណរចំពោះគ្រូក៏ពិតមែនប៉ុន្តែលោកគ្រូនឹងព្យាយាមកែប្រែអភិវឌ្ឍខ្លួនឯងរៀនពីបទពិសោធន៍របស់ខ្លួនឯងហើយដើម្បីឲ្យខ្លួនឯងនឹងអាចអភិវឌ្ឍខ្លួនបានល្អប្រសើរបន្តទៀតអរគុណកងរួចចំពោះក្តីស្រឡាញ់ចំពោះការចម្អិនហើយសង្ឃឹមថាកងរួចនឹងប្រឹងអភិវឌ្ឍខ្លួនឯងហើយកាន់តែប្រសើរជាងនេះគឺស្រាវជ្រាវបន្ថែមទៀតអំពីគ្រឿងផ្សំណាតែត្រូវចម្អិនគ្មាននរណា perfect ទេគ្មាននរណាចេះគ្រប់តបទេអញ្ចឹងសង្ឃឹមថាកងរួចត្រឡប់ទៅវិញចាត់ទុកថានេះគឺជាបទពិសោធន៍មួយហើយព្យាយាមអភិវឌ្ឍខ្លួនឯងដូចខ្ញុំនិយាយអញ្ចឹងតាមការរយៈតាមរយៈការស្រាវជ្រាវបន្ថែមណាតរគ្រឿងផ្សំផ្សេងផ្សេងទៀតអរគុណកងរួយមេបលាឆាតបាយកងរួយចាក់ចេញកម្មវិធីគឺសោកស្ដាយគាត់ពួកគាត់នៅក្នុងផ្ទះបាយនេះគាត់នៅស្លូតបោតាប់កាយយ៉ាងក៏ល្អសោកស្ដាយគាត់ដែលគាត់មានកំហុសឆ្គងក្នុងវគ្គនេះការចាក់ចេញពីផ្ទះបាយមកសោះឆាប់ដល់ការទី3របស់ខ្ញុំគឺខ្ញុំមានអារម្មណ៍ថាសោកស្ដាយជាខ្លាំងហើយដូចទៀតខ្ញុំក៏មានការភ្លេចឆ្ងាយពីបេក្ខជន25នាក់ហ្នឹងព្រោះយើងធ្លាប់បាននៅជុំគ្នាទោះបីជាមិនរយៈពេលវែងក៏ដោយប៉ុន្តែរយៈពេលប៉ុណ្ណឹងក៏ជាពេលវេលាមួយដែលយើងបានបន្សល់នៅអនុស្សាវរីយ៍ជាច្រើនបបាក់ចិត្តបងកូនរួចក៏ទៅផ្ទះគិតថាមិនគួរធ្វើប្រហែសទៅវគ្គក្រោយទៀតកម្ពុជាឡាយបៀស្រាស្រទុនជួបជុំបានយូរសប្បាយជាមួយស្ដាយថ្មីក៏បង្ហាញភាពជាខ្លួនអ្នកIce, what a fun!